សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នានៅមុខម្ហូបថ្មីមួយទៀតហើយដែលជាម្ហូបជប៉ុនគឺសាច់គោអាំង Wasabi សាច់មានដូចជាសាច់គោបន្លែមានផាសលីការ៉ុតសាឡាត់ខ្ទឹមបារាំងខ្ទឹមក្រហមគ្រឿងផ្សំមានដូចជាក្រូចឆ្មាស៊ូស៊ីជីងជើទឹកស៊ីអ៊ីវប្រេងល្ងវ៉ាសាប៊ីសៀវិតហិកលិកស្វីតអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងនាំពុកម៉ែបងប្អូនទៅធ្វើជាមួយគ្នាតែម្ដងThank you.
ខាន់ណាស់